បាទសូមគោរពស្វាគមន៍បងប្អូនទាំងអស់គ្នាដែលបានតាមដាននៅវីដេអូលំហាត់កណិតជាអញ្ចឹងថ្ងៃនេះខ្ញុំសូមមកចែករំលែកនៅលំហាត់ទី4បន្ទាប់ពីសិក្សាភាពជាប់3លំហាត់ពីមុនមកដូចនេះកុំឲ្យខាត់ពេលយូរយើងបន្តទៅដោះស្រាយចម្លើយទាំងអស់គ្នាមកសមើលដំណោះស្រាយអឺមអ្វីដែលគេឲ្យយើងសិក្សានេះគឺសិក្សាភាពជាប់នៃអាយត្រង់ x = 0 ចម្ល <coughs> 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 ើយ <risque> បាទចម្លើយគេឲ្យយើងសិក្សាពីភាពជាប់សិក្សាពីភាពជាប់នៃ ಐ សត្រង់ x ស្មា smart 0កាលណាយើងសិក្សាភាពជាប់យើងត្រូវដឹងថាចម្លើយវាអាចមាន2ករណីវាអាចជាប់ហើយអាចដាច់មានន័យថា F ហ្នឹងអាចជាប់នៅត្រង់0ហើយ F ហ្នឹងអាចដាច់នៅត្រង់0អញ្ចឹងបើវាជាប់លុះត្រាតែបំពេញចំនួន3លេខខណ្ឌនេះខ្ញុំឲ្យមើលចំណុចនេះសិនបាទចំណុចចំណាំបាទនេះ គេដាក់ថាបើសិនជា y ស្មើ f(x) ជាអនុគមន៍ជាប់ត្រង់ x ស្មើ a កាលណាទី1 f នៅ a នឹងកំណត់ទី2មាន limit កាលណា x កន្ត្រុក a គឺគេសរសេរបានបែបនេះមានឯងសិក្សា limit ទៅវាចេញចម្លើយបានជាលេខហើយមួយទៀតករណីទី3នឹងគឺយើងអាចតែងបានថា limit ស្មើនឹង f(a) កាលណាកំណត់ទី1មានករណីទី1និងករណីទី2នឹងគឺវាស្មើគ្នា បើយើងរកឃើញ3លក្ខណ្ឌនឹងគ្រប់ហើយគឺយើងអាចថា f ហ្នឹងគឺជាអនុគមជាប់ត្រង់តម្លៃ x ស្មើ f អូខេអញ្ចឹងកុំបើខាត់ពី w អញ្ចឹងយើងអាចទៅមើលចំណុចទី1បាទខ្ញុំមូលទី1ទី1តើ f នៃ0នឹងកំណត់អត់មានន័យថាបើសិនជា x ស្មើ0ណាណា f នៃ x ហ្នឹងគឺយើងយកតម្លៃស្មើ1អញ្ចឹងនាំឲ្យកន្លែងណាមាន x យើងចំណុច0អញ្ចឹងនាំមកឲ្យកន្លែងនេះ គឺ f នៃ0ស្មើ1នេះ f នៃ0គឺស្មើ1កំណត់ហ្នឹងណាបាទមែនទេថាវាជីញលេខឲ្យបើវារៀប0ទៅ0អាននអាននអាននដល់អាននអានឹងវាមិនកំណត់ទេចំណុចទី2យើងត្រូវសិក្សាលីមីតតើមានលីមីត x² 0ដែរឬទេ x² 0នៃ f នៃ x ដូចនេះយើងអាចសរសេរថាស្មើនឹង limit x ខិតទៅ0នៃ f នៃ x របស់យើងកាលណាយើងយកករណី x ខិតទៅ0ណាគឺយើងយកករណីបើ x នេះខុសពី0មែនទេនៅខិតជិត0តើតម្លៃ x ខិតទៅ0มันតวนស្មើ0ទេអញ្ចឹងមានន័យថា x ហ្នឹងគឺខុសពី0យើងអាចយកករណីនេះគឺ f នៃ x ហ្នឹងយើងយក2 sin x - sin 2x ចែកឲ្យ x គី ដូច្នេះយើងសរសេរមកបាទសរសេរ2 sin នៃមុំ x ជាទូទៅមុំរបស់ sin ខ្ញុំប្រើជាវងកោចដក sin នៃមុំ 2x បាទ sin នៃមុំ 2x ហៅជ័យ x កាក៉ារ៉េសំដោះជ័យ x គីបមិនមែន x ក៉ារ៉េទេណាប្រធានបាតរបស់យើងគឺ x គីប ដាក់រូបាមួយមកអញ្ចឹងលីមីតនេះគឺរៀងអីបាទរៀងរបស់វាគឺរៀង0/0ហ្នឹងបាទពេលដែល x ខិតទៅ0ណាគឺរៀងរបស់វាមិនកំណត់0នៅលើ0រៀងមិនកំណត់ការណារៀងមិនកំណត់យើងត្រូវដោះស្រាយលីមីតដោយយើងត្រូវសំរួលឬក៏បំលែងយ៉ាងម៉េចគុំឲ្យលីមីតហ្នឹងរៀងមិនកំណត់បន្តទៀតអញ្ចឹងយើងត្រូវពិនិត្យមើលទៅលើនេះ sin 2x នេះកាលពីម្សិលមិញ អើការពីវីដេអូមុនគឺខ្ញុំបានបង្ហាញឲ្យរូបមន្ត sin 2x គឺស្មើអីឥឡូវថ្ងៃនេះខ្ញុំសូមបង្ហាញម្ដងទៀតណាដាក់នៅខាងលើចោះ sin នៃមុំ 2x គឺវាស្មើនឹង2 sin នៃមុំ x គុណជាមួយនឹង cos នៃមុំនៃមុំ x បាទបែបហ្នឹងណាត្រូវតែចាំបើមិនចាំ ដោះស្រាយវាអត់ការទេដូច្នេះយើងអាចជំនួសបាននៅកន្លែងនេះគឺយើងអាចសរសេរថាស្មើនឹង limit x កាត់ទៅ0នៃភីយោគរបស់យើងគឺ2 sin x ដក2 sin នៃមុំ x គុណជាមួយនឹងកោសនៃមុំនៃមុំ x ហើយទាំងអស់នឹងចែកឲ្យ equip បាទចែកឲ្យ equip មកស្ដាប់បន្តបន្តមកអ្នកទាំងអស់គ្នាមើលទៅលើភិកយោគអង្គទីកន្សោមទី1នេះគឺ2 sin x ចុះកន្សោមទី2គឺមាន2 sin x * cos x អញ្ចឹងយើងចាប់2 sin x ចេញទៅវានៅសល់1 - cos x មក ឥឡូវអ្នកទាំងអស់គ្នាមើលបន្តបាទសន្មតឡើងលើ iPot តែម្ដងមកយើងអាចសរសេរបានថាស្មើនឹង limit x កាប់តរុក0នៃ2 sin នៃមុំ x កតា សាល1 -កោសនៃមុំ x ចែកយក x គីបនេះកាលនេះយើងត្រូវចាំរូបមន្តមួយទៀតហើយបាទត្រូវចងចាំរូបមន្តមួយទៀតហើយរូបមន្តមួយទៀតនេះគឺរូបមន្តអឹម1 -កោស2 x បាទគឺវាស្មើនឹង2 sin ក៉រេនៃមុំ x តែបើសិនជារបស់យើងគឺមានតែអី1 - cos x ហ្នឹងអត់មាន 2x ផងហ្នឹងអញ្ចឹងមានន័យថាមុំកន្លែងនេះកន្លែង 2x ហ្នឹងយើងចែកនឹង2ទៅខាងក្នុងហ្នឹងវានៅសល់តែ cos x ដូច្នេះ angle មុំរបស់ sin នេះក៏យើងត្រូវចែកនឹង2ដូចគ្នាយើងទាញបាននៅត្រង់ហ្នឹងគឺ1 ដកកនៃមុំ x គឺត្រូវស្មើនឹង2 sin² នៃមុំ x ចែកឲ្យ2បាទចែកឲ្យ2អញ្ចឹងរូបមន្តនេះអ្នកនរគ្នាត្រូវតែចងចាំណាកន្លែងនេះខ្ញុំបានដោះស្រាយឲ្យរបៀបហ្នឹងគឺនៅក្នុងលំហាត់ limit បានច្រើនហើយបើមិនជិអ្នកនរគ្នាចង់ đáng អាចទៅពិនិត្យមើលនៅក្នុងលំហាត់ limit វិញបានណាលំហាត់ limit ក៏ខ្ញុំបានដាក់ជាវីដេអូបានច្រើនដែរអាចទៅពិនិត្យមើលបានមកឥឡូវយើងចាប់ដើមចំនុចចូលបានហើយគឺយើងអាចសរសេរថាស្មើនឹង limit x ទៅ0នៃ2 sin នៃមុំ x ហើយយើងត្រូវគុណជាមួយនឹង2 sin² này mùm x lờ 2 này x chai x kịp chai ở x kịp nè chai ở x kịp đọc đài là. anh chăng bà anh chăng mà sơ mơ anh chăng nó anh chăng to tiết chẳng mạch nè à, cái này xin x cái này x kỳ x chắc bà dương rồi bọc x kịp chị x cột mũi x đồng bây đại ở cao xin đi mua đi mũi bà né. ព្រោះយើងមានរូបមន្តនេះមួយទៀតនេះរូបមន្តមួយទៀតនេះរូបមន្តនៅពេលដែល x កាត់ទៅ0ណា limit x កាត់ទៅ0 sin ax នៅលើ ax គឺស្មើ1បាទគឺស្មើ1យើងមានរូបមន្តហ្នឹងមួយទៀតណា នេះគឺជារូបមន្តនៅក្នុងលីមីតបាទដូច្នេះយើងអាចទាញបានបាទផ្ដាច់ភីបាយនីមួយៗចេញពីគ្នាទៅប៉ុន្តែសូមពិនិត្យមើលសិននេះភីអឹមភីយកនេះ2 * 2ខ្ញុំសូមលើកយកមេគុណទៅមុខណា2 * 2បាន4អញ្ចឹងខ្ញុំទាញ4ទៅខាងក្រៅលីមីតទៅព្រោះវាជាលេខអាចទាញចេញពីលីមីតមុនវិញបានអញ្ចឹងលីមីត x ក៏ត្រុក0នៃ sin x បាទដាក់ភៀបបែងរបស់វាគឺ x1 សិនមកហើយចាំគុណជាមួយនឹង sin នៃមុំ sin² នៃមុំ x លើ2យើងចែកឲ្យ x² អញ្ចឹងយើងត្រូវបំលែងឲ្យ x² ហ្នឹងឲ្យទៅជា x លើ2លើជា ² ដែរតើនេះខ្ញុំសូមដាក់ចែកឲ្យហើយតែម្ដងណាអញ្ចឹងកាលណាភៀបបែងរបស់ x ហ្នឹង x² ហ្នឹងឯង យើងចែកនឹង2លឺជាក៉ារ៉េអញ្ចឹងយើងត្រូវយក x ក៉ារ៉េហ្នឹងត្រូវគុណជាមួយនឹង2ក៉ារ៉េវិញដែរបាទມັນឲ្យលើសມັນឲ្យខ្វះត្រូវគុណឲ្យគេវិញឲ្យហើយអញ្ចឹងទៅបាទហើយវាឆ្ងល់ខ្ញុំសូមពន្យល់បន្តទៀតហេតុអីបានមាន2ក៉ារ៉េហេតុអីបានមានភាពបែង2នេះតើតែ អឹមមុំរបស់ sin ហ្នឹងវាដូចគ្នាជាមួយនឹងភីបែងទៅយើងអាចថា limit ហ្នឹងស្មើ1បានដូច្នេះយើងត្រូវឃើញថា sin² នេះគឺមានមុំ x នៅលើ2ដូច្នេះយើងត្រូវចែកភីបែងរបស់វាហ្នឹងឲ្យត្រូវទៅនឹងមុំដែរគឺ x នៅលើ2លើកជាក៉េរអញ្ចឹងមាន x² ក៏ក៉េរ2នេះក៏ក៉េរអញ្ចឹងមានន័យថា x² របស់យើងជាមុំដំបងអត់មានភីបែងទេ ចង់បានភីបိုင်း2លើងជាក៉ារ៉េលុះត្រាតែយើងគុណនឹងភីកយោគនឹងសំដောគុណនឹងភីកយោគនៃ x នៅភីបိုင်းហ្នឹងនឹង2ក៉ារ៉េដែរតើវាស្មาร์គ្នាអញ្ចឹងបើសិនជាអ្នកនរខ្ញុំអាចឆ្ងល់អាចពលាតវាទៅហើយគុណទៅគឺឃើញដូចដើមហ្មងអញ្ចឹងនៅពេលនេះពេលដែល x ខិតទៅ0បាទនៅពេលដែល x ខិតទៅ0នៅពេលដែល x ខិតទៅ0 នៅពេលដែល x កត្រុក0ហ្នឹងគឺ sin x នៅលើ x ហ្នឹងគឺស្មើ1ហើយ sin² បាទ sin² នៃមុំ x លឺ2ហ្នឹងក៏នៅតែស្មើ1ដូចគ្នាខ្ញុំគូគៀបដូច្នេះយើងអាចតែងបានថាកន្លែងនេះគឺបាន4 * 1ហើយគុណនឹង1នៅលើ4ព្រោះ 2² ហ្នឹងគឺបាន4 នេះកន្លែងនេះត้ําពត់រូបមុនលライនេះគឺ1នេះកន្លែងនេះគឺ1ប៉ណ្ណឹងណាបណ្ដា1ហ្នឹងគឺត្រូវចែកឲ្យពីបែង2ការ៉េនេះអញ្ចឹងពីការ៉េបាន4ខ្ញុំច្រឡំដល់កន្លែងនេះ4ការ៉េបាទបាន4ទេណាអញ្ចឹង4 * 1 * 1 / 4គឺស្មើ1បាទបាន1ករណីទី3មួយទៀតបាទករណីទី3នៅពេលដែលយើងសិក្សាករណីទី1ហើយទី2ហើយយើងចូលទៅក្នុងករណីទី3មួយទៀតគឺ limit x ទ so. ៅ0នៃ fx ស្មើនឹង f នៃ0ហើយស្មើ1មានន័យថាស្មើគ្នាណាយើងអាចសន្និដ្ឋានបានហើយបាទសន្និដ្ឋានបានដូច្នេះដូច្នេះ f ជាអនុគមន៍ជាប់ ជាអនុគមជាប់ត្រង់ x = 0បាទអឯងគឺជាអនុគមជាប់ត្រង់ x =ស្មើ0ប៉ុណ្ណឹងមកជាការស្រាច់ហើយឲ្យយើងគូប្រອບចម្លើយមួយមក โอเคតោះអញ្ចឹងនៅក្នុងលំហាត់របស់យើងនេះគឺត្រូវបានបញ្ចប់ត្រឹមប៉ុណ្្នឹងសិនហើយយើងជួបគ្នានៅវីដេអូក្រោយណា